សួស្តីបងប្អូនអរគ្នានេះជាវីដេអូទី1របស់ខ្ញុំហើយខ្ញុំបង្កើតវាឡើងដោយក្នុងគោលបំណងមួយតើខ្ញុំអាចរកលុយពី YouTube បានអត់អញ្ចឹងខ្ញុំនឹងសាកល្បង challenge មួយនេះតើខ្ញុំត្រូវចំណាយពេលរយៈពេលប្រហែលហើយខ្ញុំត្រូវធ្វើអីគេខ្លះដើម្បីអាចនឹងរកលុយបានពី YouTube មួយនេះបង្កើត channel មួយនេះដែលខ្ញុំនឹងចែករំលែកទាក់ទងជាមួយនឹង daily life របស់ពួកខ្ញុំតើខ្ញុំធ្វើអីគេខ្លះហើយមួយបទពិសោធន៍របស់ខ្ញុំពី0ទៅថាតើខ្ញុំនឹងបង្កើតនឹងធ្វើអីគេខ្លះដើម្បីឲ្យ YouTube channel របស់ខ្ញុំមួយនេះអាចរកលុយបានអញ្ចឹងខ្ញុំចង់ challenge ខ្លួនឯងដែរថាតើខ្ញុំអាចធ្វើវាបានអត់អញ្ចឹងសង្ឃឹមថាបងប្អូនអរគ្នាជួយគាំទ្រជាមួយនឹង channel របស់ខ្ញុំហើយពួកយើងនឹងរៀនទាំងអស់គ្នាហើយនៅពេលដែលខ្ញុំរៀនស្វែងយល់ពីវាខ្ញុំនឹងចេះអីខ្ញុំនឹងចែករំលែកបន្តទៅបងប្អូនអរគ្នាដើម្បីអាចធ្វើបានដូចខ្ញុំដូចគ្នាប៉ុន្តែគ្រាន់តែខ្ញុំគិតថាវានឹងត្រូវការពេលវេលារៀងយូរតិចដើម្បីអាចទៅដល់កន្លែងហ្នឹងបើសិនជាបងប្អូនមាន comment ឬមួយមានយោបល់មានអីផ្សេងៗជួយ comment ប្រាប់ខ្ញុំផងតើខ្ញុំអាចដើរពីកន្លែងណាទៅកន្លែងណាដើម្បីឲ្យខ្ញុំដើរបានលឿនជាងហ្នឹងខ្ញុំចង់ challenge ខ្លួនឯងហើយខ្ញុំគិតថាខ្ញុំអាចធ្វើវាបានចាំមើលទាំងអស់គ្នាតើខ្ញុំធ្វើវាបានក្នុងរយៈពេលប្រហែលអរគុណច្រើនហើយជួយ subscribe ហើយនិង like និង share ទាក់ទងមួយ channel របស់ខ្ញុំផងអញ្ចឹងអរគុណច្រើនបងប្អូនទាំងគ្នាជំរាបលា។